ងាញ់ហើយមានបរទេសមានបាទមានបរទេសមានជនជាតិខ្មែរគឺថាយើងចូលញ៉ាំច្រើនណាស់ហាងនោះខ្ញុំប្រាប់សុខហើយទៅហាងនោះគឺថាល្អឆ្ងាញ់តែម្ដងហាងនោះហើយធានាថាឆ្ងាញ់ហើយញ៉ាំជក់មាត់តាមកម្មវិធីយើងសប្ដាហ៍នេះគឺល្អហើយខ្ញុំទៅអីហើយអីមើលស្អីហ្នឹងនេះអូដល់ហើយអេក្រង់មីទៀងដល់ហើយមកអូខេតាណាអូអេបាទមកដល់ហើយអូយបាទមើលនេះបាទវ៉ាវសុខាលឿនលឿនធ្នូនេះជៀបសួរបងបាទជៀបសួរចូលទៅក្នុងហ្មងបងនេះកំពុងធ្វើអីគេនេះបងធ្វើមីបងមីទៀងមីទៀងបាទមីទៀងបាទយើងខ្ញុំតាំងពីនោះមកពីកម្មវិធីតោះថ្ងៃជាមួយលីយ៉ុងអូខេបាទហាងបងមានឈ្មោះថាអេក្រង់មីទីមែនទេបងបាទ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 អានេះខ្ញុំធ្វើមីទីបងហ្នឹងហើយពិសេសបងទៅតបបងនេះធ្វើបានទេបងនេះបងជាម្ចាស់ហាងនេះបងអឺខ្ញុំមានដៃគូម្នាក់ទៀតគឺគាត់ទៅក្នុងបាទអូជំរាបសួរបាទសួរបាទបាទជុំគ្នាបាទចិត្តខ្មែរចាតិចតិចចេះអូបាទបាទអូបងប្រុសគឺជាម្ចាស់ហាងផ្ទាល់បាទយ៉ាងពីណាពីហ៊ុនពីណាអូចូលនេះបាទគឺមិនថាតែពីនេះតែម្ដងបាទនេះបងកំពុងតែធ្វើមីទៀងហ្នឹងបាទកំពុងធ្វើមីទៀងស្រស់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 អូជាខ្មែរបានព្រោះមែនបាទនិយាយបានច្បាស់តែម្ដងបាទនេះយើងអាចក៏សង្កត់ថាបរទេសដែរមកទឹកខ្មែរយើងគាត់ចូលចិត្តទឹកខ្មែរបាទគាត់មកនៅទីនេះបាទបាទតែពិសេសគាត់បាក់ហាងដើម្បីជាតម្រូវការដល់អតិថិជនក៏ដូចជាបងប្អូនជាពលរដ្ឋយើងទៀតបាទពិសេសតែហើយសុំឈ្មោះបងមួយឈ្មោះអីខ្ញុំឈ្មោះស្តេហ្វានស្តេហ្វានស្តេហ្វានបងឈ្មោះដែរបងខ្ញុំឈ្មោះប៊ុនគួងប៊ុនគួងបាទបាទគាត់បើកហាងនេះគឺថាតម្រូវដល់អតិថិជនដែលគាត់ចូលចិត្តញ៉ាំបាទនេះគឺជាអាហារញ៉ាំប្រចាំថ្ងៃតែម្ដងញ៉ាំមានមីទៀងមីទៀងបងធ្វើមីទៀងមីទៀងសាច់អីដែរបងអឺយើងអាចដាក់សាច់ជ្រូកសាច់គោសាច់មាន់ឬក៏សាច់ជាខ្វាយអូតាមតម្រូវការតាមតែនៅចិត្តតាហើយតាមពីមីទៀងបងមានអាហារអីទៅទៀតហ្នឹងមានផ្សេងទៀតគាវគាវអឺមីមីនឹងអាចយកទៅឆាបានទៀតឆាមីបានបងចង់មកបាទទៅតាក់តងបងវិញបងបងអាចជម្រាបបានទេបងហាងបងយើងនៅទីតាំងវានៅខេត្តកំពតនេះនៅម្ដុំណាដែរណាជិតស្ពានចាស់កំពតក្នុងបាត់ប្រែកកំពតបាត់ប្រែកអូនិយាយខ្មែរបានច្បាស់ជាខ្ញុំបានច្បាស់ហើយបងជួបបុគ្គលិកនៅទីនេះច្រើនទេចំនួនមនុស្សប្រហែលណាដែរបុគ្គលិកមាន8-9នាក់អូ8-9នាក់រួមការបើវិញគឺចាប់ពីម៉ោង10ដល់ម៉ោង5ដល់2ម៉ោង10កន្លះព្រឹកដល់ម៉ោង9យប់9យប់អូដូច្នេះបាទអស់លោកអ្នកដែលបានចង់ថាមានកម្រងចង់មកញ៉ាំនៅទីនេះគឺអាចមានងាយស្រួលបន្តែនគឺថាម៉ោង8ដល់ម៉ោង9យប់គឺថាពេលវេលាយូរបាទជួយពីច្រើនភ្ញៀវដែលមកទីនេះបងគួងជួយសួរបានហើយបាទតាក់ទងជាមួយនឹងភ្ញៀវដែលគាត់មកញ៉ាំគាត់ចូលចិត្តអាហារប្រភេទអីដែរបាទអឺនិយាយទៅកន្លែងខ្ញុំអាមហោកន្លែងខ្ញុំគឺវាដាច់មហាបាយគ្នាទាំងអូបាទសមាមាត្រគ្នាហ្មងបាទបាទចុះសម្រាប់បាទប្រាអតិជនគាត់មកញ៉ាំនៅទីនេះពេលច្រើនគាត់មកវេនណាដែរបងយើងបើកពី10កន្លះដល់9ជិតមានច្រើនវេនអាហារថ្ងៃត្រង់ហើយនឹងពេលល្ងាចដែរញយច្រើនគាត់ផ្អល់ច្រើនតែខ្ញុំមិនឯងលើកចង់មីតង់ញ៉ាំមីទៀនខ្ញុំចង់ញ៉ាំមីទៀនសាច់ទាបាទអូខេចុះសម្រាប់សាច់ជ្រូកសាច់ជ្រូកបាទហើយមួយទៀតលឺថាចង់ញ៉ាំគាវបងគាវបាទគាវមានរសជាតិដែរបងគាវមានគាវបន្លែនិងគាវសាច់ជ្រូកបងហើយខ្ញុំសុំសួរបងប្រុសវិញព្រោះបងប្រុសនឹងជញ្ជិតចិត្តគេអញ្ចឹងបាទហើយគាត់ចេះភាសាខ្មែរច្បាស់ចង់សួរថាហេតុមូលហេតុអ្វីដែលបងប្រុសទាំងពីររូបបាទរួមមកតែគ្នាបង្កើតនឹងឈ្មោះហាងនេះឡើងបាទអេក្រង់មីទៀងអឺអូនេះពិបាកបញ្ចូលបន្តិចបញ្ចូលបន្តិចឥឡូវបងប្រុសគួងបញ្ចូលវិញមកបាទអូខេបាទដូចថាមីទៀងនេះគឺត្រូវធ្វើស្រស់ស្រស់ថ្មីថ្មីបាទអញ្ចឹងទៅពួកខ្ញុំត្រូវការបង្ហាញអញ្ចឹងទៅដូចនេះហើយខាងពួកខ្ញុំដាក់ឈ្មោះអេក្រង់អេក្រង់មីទៀនខ្ញុំមានថាមីដែលយើងធ្វើភ្លាមភ្លាមបង្ហាញទៅដល់ភ្ញៀវទាំងអស់ភ្ញៀវមើលទៀតវ៉ាវពិសេសបាទអត់មានតាក់ទងជាមួយនឹងហាងណាឬក៏មិនទេបងអេក្រង់ចឹងបាទតាំងពីដើមដំបូងពាក់ព័ន្ធជាមួយនឹងអេក្រង់ភាពយន្តអេក្រង់ភាពយន្តអូឈ្មោះហាងដែរបងបាទឈ្មោះអូឈ្មោះហាងបាទបាទអេក្រង់ភាពយន្តដូចជារួមកុនមិនទេបងឈ្មោះហ្នឹងឯងអូគឺរួមកុនបាទអូរងកូនចប់ហើយអូឥឡូវយើងផ្ដោតទៅលើរេស្តូរ៉ង់វិញបាទដល់យើងគិតថាជាតម្រូវការបាទទៅជុំច្រើនអញ្ចឹងណាអូពិសេសបាទឥឡូវនេះសូមឲ្យបងប្រុសបង្ហាញខ្ញុំតែម្ដងរបៀបធ្វើបាទធ្វើតែមិនចាប់ដាក់មីបាទបាទបាទអូខេបាទគឺចាប់ដើមបាទបាទទីទីអូឥឡូវនេះបាទគាត់កំពុងធ្វើមីទៀងខ្ញុំយកសាច់ទាណាយកសាច់អីបាទបាទឥឡូវខ្ញុំយកសាច់អី
ខ្ញុំយកសិតមាន់សិតមាន់អូខេអូខេខ្ញុំសូមអញ្ជើញនៅអង្គុយនៅអញ្ជើញអូខេអញ្ជើញពីរនាក់ទៅអញ្ជើញគេបងតែគាត់គាត់អញ្ជើញមកទៅអង្គុយនៅទីនោះអញ្ជើញនឹងអង្គុយបាទអញ្ជើញនៅអង្គុយរីឯការធ្វើដំណើរមានភាពងាយស្រួលលោកអ្នកគ្រាន់តែធ្វើដំណើរចាក់ចេញពីរំពងមូលសុរេនទីរួមខេត្តកំពតបន្តមកបត់ស្ដាំតាមបណ្ដោយផ្លូវលេខ700ឆ្ពោះទៅផ្លូវតាមបណ្ដោយផ្លូវមាត់ព្រែកលេខ735បន្តមកបត់ស្ដាំនោះលោកអ្នកនឹងបានឃើញហាងអេក្រង់មីទៀងដែលស្ថិតនៅខាងស្ដាំដៃបងប្អូនអរគុណខ្ញុំមកពីខាងជំនាញទៀតនេះ